ស្វាគមន៍មកកាន់ការងារមនុស្សធម៌របស់អង្គការ CBN កម្ពុជាចាស់សម្រាប់ខែមករាឆ្នាំ2018នេះអង្គការ CBN កម្ពុជានឹងចុះទៅពិនិត្យព្យាបាលជំងឺដោយឥតគិតថ្លៃដល់បងប្អូនរបស់យើងនៅឯខេត្តពោធិ៍សាត់ចំនួន3ថ្ងៃចាប់ពីថ្ងៃទី22ដល់ថ្ងៃទី24ខែមករាឆ្នាំ2018ថ្ងៃទី22គឺយើងធ្វើនៅភូមិបាក់ចិនចៀនឃុំបាក់ចិនចៀនស្រុកក្រវាញខេត្តពោធិ៍សាត់គឺយើងធ្វើនៅសាលាបឋមសិក្សាបាក់ចិនចៀនថ្ងៃទី23គឺយើងធ្វើនៅភូមិខ្សែតបុរីឃុំសំត្រែស្រុកកវ៉ាញខេត្តពោធិ៍សាត់គឺយើងធ្វើនៅសាលាបឋមសិក្សាខ្សែតបុរីថ្ងៃទី24គឺយើងធ្វើនៅភូមិវាលវងឃុំរកាតស្រុកកវ៉ាញខេត្តពោធិ៍សាត់គឺយើងធ្វើនៅសាលាបឋមសិក្សាអូសោមចា៎ឥឡូវនេះខ្ញុំចង់នាំបងប្អូនទាំងអស់គ្នាមកទស្សនានៅរបាយការណ៍ប្រចាំខែធ្នូឆ្នាំ2017ថ្ងៃទី1សម្រាប់អ្នកជំងឺដែលគាត់បានមកទទួលសេវាកម្មជាបាសម្រាប់ជំងឺទូទៅគឺមាន205នាក់ថ្មី38នាក់កុមារ130នាក់ថ្ងៃទី2ជំងឺទូទៅគឺទទួលបាន274នាក់ថ្មី50នាក់កុមារ175នាក់ថ្ងៃទី3ជំងឺទូទៅគឺយើងទទួលបាន277នាក់ថ្មី27នាក់កុមារ150នាក់ថ្ងៃទី4ជំងឺទូទៅគឺយើងទទួលបាន273នាក់ថ្មី157នាក់កុមារ263នាក់ចា៎ហើយទាំងនេះគឺជាទិន្នន័យដែលយើងទទួលបានសម្រាប់រយៈពេល4ថ្ងៃគឺមានចំនួន2019នាក់ចា៎ហើយសម្រាប់ខែកុម្ភៈខាងមុខនេះអង្គការ CBN កម្ពុជារបស់យើងនឹងចុះទៅពិនិត្យជីវបាជំងឺអាកាសថ្លៃដល់បងប្អូនរបស់យើងនៅឯខេត្តកំពង់ធំចំនួន3ថ្ងៃដូចនេះកុំភ្លេចទៅចូលរួមជីវបាទាំងអស់គ្នាណាហើយបងប្អូនទាំងអស់គ្នាបើសិនជាមានចំណាប់អារម្មណ៍បងប្អូនក៏អាចចូលរួមចំណាយបានផងដែរដោយគ្រាន់តែចូលរួមឧបត្ថម្ភជាថ្នាំពេទ្យសម្ភារៈពេទ្យថវិកាឬក៏ធ្វើជាគ្រូពេទ្យស្ម័គ្រចិត្តឬក៏បងប្អូនទាំងអស់គ្នាអាចផ្ញើមកយើងខ្ញុំតាមរយៈអាស័យដ្ឋានទាំងនេះអង្គការ CBN កម្ពុជាសូមអរគុណសូមជម្រាបលា